ប្រព័ន្ធមេចាស់បង្គាត់វាអត្តនាការហ្មងចឹងវាចេញអត់គ្រប់ហើយពិបាកក្នុងការដើរអញ្ចឹងយើងសិក្សាមើលទៅគឺយើងសម្រេចផ្លាស់ប្ដូរប្រព័ន្ធថ្មីជូនគាត់តែម្ដងបាទហើយមូលហេតុចម្បងដែលគាត់សម្រេចចិត្តថាផ្លាស់ប្ដូរប្រព័ន្ធចាស់មកប្រព័ន្ធថ្មីនេះគឺដោយសារតែបាទជាសួរពុកម៉ែបងប្អូនខ្ញុំបាទខុនសិលាជាមន្ត្រីបច្ចេកទេសប្រព័ន្ធស្រោចស្រពហ្គេនហើយឥឡូវខ្ញុំកំពុងតែស្ថិតនៅស្រុកជុំគិរីខេត្តកំពតនៅខាងចំការដូងបាទនៅក្នុងចំការដូងនេះជាប្រភេទប្រព័ន្ធស្រោចស្រពចាស់ដែលគាត់ផ្លាស់ប្ដូរនិងតម្លើងប្រព័ន្ធស្រោចស្រពថ្មីប្រព័ន្ធមេចាស់របស់គាត់វាអត្តនាការហ្មងចឹងវាចេញអត់គ្រប់ហើយពិបាកក្នុងការដើរអញ្ចឹងយើងសិក្សាមើលទៅគឺយើងសម្រេចផ្លាស់ប្ដូរប្រព័ន្ធថ្មីជូនគាត់តែម្ដងបាទហើយមូលហេតុចម្បងដែលគាត់សម្រេចចិត្តថាផ្លាស់ប្ដូរប្រព័ន្ធចាស់មកប្រព័ន្ធថ្មីនេះគឺដោយសារតែការស្រោចស្រពរបស់គាត់គឺផ្ដល់ទឹកអត់គ្រប់គ្រាន់ដល់ដំណាំដូងកន្លែងណាដែលចេញទៅកន្លែងណាដែលអត់ចេញគឺអត់ចេញហើយការពិនិត្យមើលតាមដើមមួយគឺចំណាយពេលយូរអញ្ចឹងទើបគាត់សម្រេចចិត្តផ្លាស់ប្ដូរពីប្រព័ន្ធចាស់មកប្រព័ន្ធថ្មីរបស់យើងការសម្រេចចិត្តនេះដោយសារតែការផ្លាស់ប្ដូរប្រព័ន្ធស្រោចស្រពថ្មីគឺមានការប្រើប្រាស់នៅប្រព័ន្ធគណនាទៅលើបរិមាណទឹកត្រឹមត្រូវហើយមានឧបករណ៍ដែលនាំចូលពីក្រៅប្រទេសដែលមានគុណភាពហើយមានមន្ត្រីបច្ចេកទេសចុះមកដំឡើងនិងប្រឹក្សាយោបល់ហើយនឹងផ្ដល់ជាការណែនាំថ្មីសម្រាប់ការប្រើប្រាស់ប្រព័ន្ធស្រោចស្រពជូនគាត់បាទមុនដំបូងដែលយើងមកជួសជុលនេះគឺយើងបានចុះមកសិក្សាប្លង់គឺយើងបានដើរចុចនៅទំហំផ្ទៃដីបងគាត់ទាំងមូលហើយយើងយកវាទៅសិក្សានិងគូសចេញជាប្លង់សិនទើបយើងគណនាបរិមាណទឹកទំហំទយោតាំងពីទំហំទយោមេទំហំទយោមេរងនិងទយោបែងចែកតាមដើមនីមួយៗអញ្ចឹងពេលដែលយើងបានគណនាចឹងហើយយើងបែងចែកទៅតាមប្លុកមួយទៀតអញ្ចឹងធ្វើឲ្យកម្រិតលំអៀងនៃការប្រើប្រាស់ទឹកទៅតាមប្លុកមួយហ្នឹងគឺអត់មានបញ្ហាដោយប្រព័ន្ធចាស់ទេដោយសារប្រព័ន្ធចាស់គឺគាត់រៀបមកគឺគាត់អាចបែងចែកប្លុកវ៉ានឲ្យវាលម្អិតទៅតាមបរិមាណទឹកទេគឺគាត់រៀបចំទៅតាមទំហំផ្ទៃដីណាមួយដែលគាត់កំណត់ថាវ៉ានប្លុកនេះគាត់ដាក់វ៉ានមួយប្លុកនេះគេដាក់វ៉ានមួយអញ្ចឹងដោយសារគាត់អត់បានបែងចែកប្លុកថាតើប្លុកមួយណាប្រើទយោមេមួយណាហើយបែងចែកប្លុកមិនអីមិនអញ្ចឹងបានជាក្រុមហ៊ុនរបស់យើងបានរៀបចំជា software មួយដើម្បីគណនាទៅលើបរិមាណទឹកទៅតាមប្លុកមួយទាំងអស់ដើម្បីប្រកាសថាដំណាំរបស់យើងទទួលបានទឹកគ្រប់ទាំងអស់មុននឹងឈានមកដល់ការតម្លើងប្រព័ន្ធស្រោចស្រពថ្មីនេះជូនគាត់គឺយើងបានផ្ដល់ជាតារាងតម្លៃហើយនឹងជាប្លង់គំរូមានថាប្លង់ហ្នឹងគឺយើងបានបែងចែកទំហំទយោនិងបែងចែកនៅការប្លុកវ៉ានមួយយើងធ្វើជាប្លង់មួយជូនគាត់ហើយនឹងខ្វូតតម្លៃជូនគាត់ស្រេចដើម្បីឲ្យគាត់ពិនិត្យមើលតើការកែប្រែប្រព័ន្ធថ្មីពីអាចាស់មកហ្នឹងតើគាត់អាចប្រើប្រាស់បានស្រួលជាងមុនអត់ព្រោះការបែងចែកវ៉ាននេះគឺយើងអត់អាចបែងចែកដូចប្រព័ន្ធចាស់របស់គាត់ទេមានថាយើងបែងចែកទៅតាមបច្ចេកទេសរបស់យើងមានថាយើងបែងចែកប្លុកតាមប្រភេទដីនិងទំហំដីជាក់ស្ដែងរបស់គាត់ពេលដែលមានការតម្លើងរួចរាល់ក្រុមការងាររបស់ខាងហ្គេននឹងរៀបចំក្រុមការងារដើម្បីចោះត្រួតពិនិត្យទៅលើការងារដែលបានតម្លើងរួចចន្លោះរយៈពេល3ខែទៅ6ខែក្រុមការងារនឹងចោះត្រួតពិនិត្យម្ដងទៀតទៅលើការប្រើប្រាស់ប្រព័ន្ធស្រោចស្រពរបស់គាត់ហ្នឹងតើវាមានបញ្ហាអីអត់អញ្ចឹងបើសិនជាមានបញ្ហាអីផ្សេងក្រុមការងារខាងក្រុមហ៊ុននឹងរៀបចំដោះស្រាយបញ្ហាជូនគាត់ភ្លាមហើយបើសិនបើក្នុងអំឡុងពេលមុននៃការចោះបោះក្រុមហ៊ុនចាស់ចំការអាចឆាតស៊ូនាំឬក៏មេការអាចឆាតស៊ូនាំទាក់ទងជាមួយនឹងបញ្ហាផ្សេងដែលគាត់ឆ្ងល់ឬក៏គាត់មិនទាន់ច្បាស់អញ្ចឹងក្រុមការងាររបស់ខាងហ្គេននឹងឆ្លើយតបនឹងដោះស្រាយបញ្ហាជូនគាត់ភ្លាមដូចគ្នាសម្រាប់ការផ្លាស់ប្ដូរប្រព័ន្ធស្រោចស្រពចាស់មកថ្មីនេះគឺយើងប្រើប្រគំផ្សេងពីប្រព័ន្ធចាស់របស់គាត់ប្រព័ន្ធចាស់របស់គាត់គឺគាត់ប្រើ PVC ទាំងអស់ទាំងវ៉ានមេទាំងទយោមេហើយនឹងតាមដើម
hay tam cungវិញគឺគាត់ផលជាប្រភេទតំណក់ហើយបច្ចុប្បន្នយើងផ្លាស់ប្ដូរពីទយោ PVC មក HD វិញហើយវ៉ានមេគឺយើងផលជាប្រភេទ HD ហើយយើងមានhơiខ្យល់និងមានការវាស់សម្ពាធតាមវ៉ាននីមួយៗហើយសម្រាប់តាមគុំដូងវិញគឺយើងផលជាប្រភេទក្បាលសាច់ S2000 ដែលមានសន្ទះតុបហើយវាមានកំណត់លិតអញ្ចឹងវាងាយស្រួលក្នុងការប្រើប្រាស់សម្រាប់កំណត់បរិមាណទឹកតាមតំណាំដូងនីមួយៗក្រោយពីការតម្លើងរួចរាល់ដើម្បីធានាពីប្រសិទ្ធភាពនៃការប្រើប្រាស់ប្រព័ន្ធទាំងមូលក្រុមការងារបច្ចេកទេស GAN បានធ្វើការតេស្តទឹកទៅលើប្រព័ន្ធទាំងមូលដោយដំបូងគឺយើងតេស្តទឹកទៅលើបរិមាណទឹកទៅតាមក្បាលសាច់របស់យើងនីមួយៗក្នុងប្លុកហ្នឹងតើវាអាចបញ្ចេញទឹកបានគ្រប់ចំនួនលីត្រដែលយើងបានកំណត់អត់ហើយមួយទៀតគឺយើងតេស្តទឹកទៅលើសម្ពាធនៅតាមនាឡិកាមួយក្នុងមួយវ៉ានមួយតើសម្ពាធនៃវ៉ាននីមួយហ្នឹងវាត្រូវជាមួយនឹងអ្វីដែលយើងបានកំណត់ឬអត់ហើយមួយទៀតគឺយើងដើរពិនិត្យមើលតកតងជាមួយនឹងការបញ្ចេញទឹកទៅតាមក្បាលសាច់នីមួយទៅតាមប្លុកមួយរបស់យើងហើយសម្រាប់មេកាជាក់ស្ដែងគឺមេកាគាត់បានដើរពិនិត្យទៅលើប្រសិទ្ធភាពនៃការប្រើប្រាស់ប្រព័ន្ធទាំងមូលរបស់យើងតាមវ៉ាននីមួយប្លុកមួយជាមួយនឹងការតេស្តទឹកជាក់ស្ដែងជាមួយនឹងក្រុមការងារបច្ចេកទេសរបស់យើងដូចគ្នាអញ្ចឹងគឺគាត់បានមើលប្លុកមួយតើការប្រើប្រាស់ប្លុកមួយហ្នឹងគាត់អាចបើកបានប្រហែលវ៉ានក្នុងប្លុកមួយហ្នឹងអាចខុបសម្ពាធអត់ហើយការប្រើប្រាស់វ៉ានមួយទៀតគឺគាត់ផលរយៈពេលប្រហែលនាទីប្រហែលម៉ោងដើម្បីស្រោចស្រពក្នុងមួយវ៉ានហ្នឹងគឺក្រុមការងាររបស់យើងបានរៀបចំពន្យល់គាត់តាមប្លុកមួយហើយនឹងបរិមាណមួយនៅតាមប្លុកទាំងអស់នៅក្នុងចំការនេះសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងការតម្លើងប្រព័ន្ធស្រោចស្រពទៅលើដំណាំដូងឬក៏ដំណាំផ្សេងឬក៏ការកែប្រែប្រព័ន្ធចាស់មកជាប្រព័ន្ធថ្មីវិញដូចនេះពុកម៉ែបងប្អូនអាចតាក់ទងមកខាងក្រុមហ៊ុន GAN តាមរយៈលេខទូរស័ព្ទហើយនឹង Facebook Page ដែលមាននៅខាងលើអញ្ចឹងសូមអរគុណ